ฮ้ยเบ๊กเบ๊กกูรู้มั้ยเบ๊กเออยัยเรื่องฉกแก่กรงฉกแก่สลายแน่ไอ้จ้องสายได้ไปลือวิอูดคณีวีจ้องดังนาลอยเจียงนาเมื่อ1บาดคือบ่าวสรีเฮงสันนิสัยเช
ចាអើយពិតជាអស្ចារ្យណាស់បងអូនស្រីពេលដែលបងអូនស្រីស្រែកបាត់មិញពេលកន្លែងឡើងតុងឡើងបាសរោមហ្មងចែកចែកចែកដល់ចែកកៅអស់បើសិននៅរោមបាសដល់មុខកៅអស់ហើយចង្អាយចឹងហេកៅរោមដៃអាទៅទុករោមដៃរោមជើងដូចមនុស្សប្រុសមែនរេខ្ញុំមានតិចតិចដែរបាទខ្ញុំប្រុសចាំរោមដៃសំទុកយើងមនុស្សប្រុសបាទនេះតែសំបាយចើគេនៅណានៅឃ្លៀកកៅអស់ហើយពាក់រោមវាលឃ្លៀកអូនេះតែខាងជុកគ្នាមួយឆ្នាំជាងហើយណាចាសុខសប្បាយអូនសុខតែមកចាសំលេងផ្លែកចឹងមិញធ្ងោញាក់សាច់ថ្ងោអាចុងកតុយហ្នឹងហើយអត់ទេអាពាកអាកន្លែងថ្ងោហ្នឹងគឺអែហ្មងព្រោះហ្មងប្តីខ្ញុំក៏ចូលចិត្តថ្ងោដែរអញ្ចឹងឲ្យតែខ្ញុំច្រៀងឲ្យចូលចិត្តអាពាកក៏ហឹមគាត់ចូលចិត្តណាហ្នឹងណាយកនេះហ៎ចាប្តីខ្ញុំយកខ្ញុំចាអូមែនចាតែខ្ញុំមានប្តីមានកូនដល់រលឹងអត់ទាន់មានតែប្រពន្ធក៏គ្មានប្តីក៏គ្មានខ្ញុំអត់ទាន់យកអនាគតបងសុំទស្សទាយអូនដូចបងនិយាយទៅណាចាប្រពន្ធក៏គ្មានប្តីក៏គ្មានចាអូនេះគឺ200ដុល្លារជាមិត្តអនាគតទៅបោះទៅរលឹងហើយបងសងកូនម្ដាយកូនអបួរហើយបងចាហើយមិនជម្រាបសួរដល់បងបងគណៈកម្មការរបស់យើងគាត់អមទទួលដល់បងប្អូនណាដល់វគ្គទី1ហ្នឹងចាចាមកមកមកអូនបាទអូនមានអារម្មណ៍មិនដែរចូលរួមកម្មវិធីរបស់យើងលើកនេះបាទអត់សើភ័យគាត់ដល់លើកមុនភ័យដល់វាភ័យទៅស្រែកខ្លួននិយាយតាមធំតែបាត់នេះអត់មានភ្លាត់ទេណាមិញណារលីនបាទរលីនស្ដាប់មានភ្លាត់ទេមើលប្រូបាទនិយាយទៅគឺបកស្រាយមិញគឺការតម្លាក់សលេងតឡើងសំលេងធ្នមមកទៅព្រោះខ្លាំងជូនពរនិស័យណាចាបងបាទអូនហើយចុងក្រោយមានសារអ្វីដើម្បីនិយាយទៅកាន់បេក្ខជនដែលចង់ចូលរួមប្រកួតកម្មវិធីរបស់យើងនៅវគ្គ3ដែរចាសម្រាប់បេក្ខជនដែលមានចាប់ចំណាប់អារម្មណ៍ចង់ចូលរួមប្រកួតនៅក្នុងកម្មវិធីពេញចិត្តឬអត់នេះអាចមកដាក់ពាក្យនៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍ MyTV រិស័យ9បានចាសូមអរគុណអនិស័យចាអរគុណអនិស័យហើយសូមជួយបងប្អូនជួយជ័យទាំងជីវិតធម្មតានិងជួយជ័យទាំងជីវិតស្នេហាជាពិសេសគឺជួយជ័យនឹងការសិក្សាទៀតមានអត់ណាហីនិស័យឆ្នាំទី1តាទំចាប់អាដប់វិញហ៎ទំចាប់អាដប់មកទឹកមុនហើយចឹងអីពេលដែលអូនថាបងប្អូនរៀនមង្គលការហើយបងប្អូននៅបន្តការសិក្សានឹងទៀតឬក៏ឈប់រៀនទៀតរៀនទៀតរៀនដល់ឧទាហរណ៍ពស់ធំតែរៀនទៀតពួកគេប្រកាសនេះចាចាអូល្អអូនតស៊ូចាំបានសម្រេចអរគុណជូនពរជោគជ័យក្នុងផ្លូវជីវិតណាអូនណាអរគុណច្រើនបំតោអីថាចេះរៀនទៀតរៀនរហូតដល់ពេលស៊ូ3ឆ្នាំក្រោយអូនដល់ណាហើយឆ្នាំទី1ដែរចុះឲ្យឡាយនៅផ្គត់ផ្គង់ប្តីហ៎ធម្មតាបើយើងរៀនពេលថ្ងៃចាយើងទៅនេះពេលយប់មើលមេរៀនពេលយប់អត់ទៅនេះទេសើបមើលមេរៀនដល់ប្រឡំឡើងយកឡើងអត់ចាំដដែលមេរៀនលះអោចាអរគុណចាចុះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីហើយកម្មវិធីរបស់យើងក៏សូមសម្រាប់មួយផ្លិតសិន